អូបាទវាចំនៅតាមទីគួយទៀតជើងកំពុងពេញត្រប់ហោអន្តាហើយតែមានបញ្ហាផងឡានទីរបស់ថាហើយជឿសេរីត្រង់ចាក់ពោអ object ទេខ្លះខ្លះតែជាអាចមានបញ្ហាធំដុំនឹងជាងអាចចាត់ចែងបានហើយនេះឡានទីក៏ហើយដែរឆ្នាំនេះយើងបដូរប្រភេទបូមជ្រីថ្មីអានេះប្រជាជាតិថ្មីបងប្អូនគឺគំថាឆ្នាំនេះទាំងការលោតទួវាទាំងល្អជាមុនអានេះតែជាថ្មីបូមខាងបងប្អូនយកដែរបានប្រើបងបាទឥឡូវជាបានតែជ្រីថ្មីជាស្ដែងពីប្រចាំទៅប្រចាំយើងបន្ថែមរឿងដែលពាក់ព័ន្ធជាមួយកំហុសឆោឆ្នាំមុនមុនគឺបន្ថែមដើម្បីទីមួយសម្រាប់ស្ទៀតដើម្បីជាទៅធ្វើឲ្យបានល្អទៅរកវារបស់គឺអពាក់យើងតែតែអាប់ដេតតាមបច្ចេកវិទ្យាតាមតាមផ្លូវតាមប្រសានិងតាមគេហៅថាលក្ខណៈផងគឺតាមបទពិសោធន៍របស់យើងដែលបានចូលរួមឡងមកចំណែកពីខាងរបស់ខាងយើងតែតែកែមានការផ្លាស់ប្ដូរមិនថាព្រឹបបលាស់មិនថារបស់ការតែកព័ន្ធជាមួយឡានបណ្ដាំងបូករួមជាមួយនឹងឡានទៅនេះក៏យើងក៏ត្រូវការអភិវឌ្ឍគេហៅថាអាប់ដេតជាមួយមួយខាងវាផ្លូវពីប្រចាំឆ្នាំវាខុសចាប់ផ្នែកឆ្នាំនេះយើងទៅដល់ដល់ជាបានតែយើងអាចយកឆ្លងពីតែកាលណាយើងអត់ស្ពាក់ខ្លួនបានគ្រប់គ្រាន់ការពីប្រព័ន្ធយើងក៏មិនទៅដល់កោដៅឡានបណ្ដាំងយើងក៏មិនអាចទទួលបានជោគជ័យដែរយើងក៏ទំនឹងទទួលបានជោគជ័យព្រោះតែយើងថាការងារបានទាំងអស់ថាឡានវិញហើយនឹងឡានបណ្ដាំងចឹងចូលរួមធ្វើម៉េចឲ្យបានទាំងអស់គ្នាទៅរួមគ្នាទើបយើងទទួលបានជ័យលាភទាំងអស់ដែលអរគុណដែលបានមកខ្ញុំបានជាកីឡាករតំណាងប្រទេសកម្ពុជានៅក្នុងទីមការ៉ាកម្ពុជាហើយនេះជាឡានលេខ115ដែលមានខ្ញុំបានជាមួយមីស្ទ័រហ៊ូតដែលជាកីឡាករក្នុងការជាយុទ្ធជនតំណាងប្រទេសនេះបាទហើយខ្លាំងដល់ពេលនេះគឺបានជួយរក 98% ហើយនៅ2%នេះនៅ2%នេះមានគឺចាំចប់ចប់ថ្ងៃនេះតែម្ដងខ្ញុំមានថ្ងៃរាល់ថ្ងៃ100%ហើយកំថាធ្វើតាំងនេះគឺល្អព្រោះយើងបានដឹងចំណុចខ្សោយបានតែដល់យើងទៅតែឲ្យពលរដ្ឋពីម្ដងរួចហើយយើងនឹងគឺចប់100%ហើយចឹងយើងអាច
ឹងរៀបរយតផងសម្រាប់ការចូលរួមនៃការជួបនៅលើនេះអញ្ចឹងថ្ងៃទី8នឹងចាប់តាមចេញដើរទៅបាត់យ៉ាបានបាទនៅក្រុមឡាងលេខបាទបាទហើយចំពោះការប្រណាំងយើងចាប់ដើមធ្វើនៅថ្ងៃទី10ដែលចាប់ដើមប្រណាំងចេញទីបាត់យ៉ារហូតឈ្មោះទៅប្រទេសមីយ៉ាន់ម៉ាការយកពេលប្រណាំងគឺមានចំនួន6ថ្ងៃបាទហើយយើងចំពោះទីការ៉ាយើងចូលរួមចំនួន2គ្រឿងចំពោះរថយន្តសេរីមានចំនួន3គ្រឿងហើយពួកយើងសង្ឃឹមជឿថាពួកយើងនឹងធ្វើបានដូចឆ្នាំមុនៗនេះឡើយបាទសូមអរគុណនៃការគាំទ្រសូមគាំទ្រផ្នែកអស់គ្នាសូមគាំទ្រការ៉ាធីមសូមគាំទ្រលេខ107និង107